ការពីព្រឹកមិញនេះមានករណីអគិភ័យគឺឆេះរោងស្នាក់នៅរបស់កម្មករសំណង់ក្នុងបូរីពិភពថ្មីបាទទាំងព្រឹកតែម្ដងបណ្ដាលឲ្យរបួសកម្មករចំនួន2នាក់នៅវេលាម៉ោងប្រមាណ5ព្រឹកមិញនេះគឺអគិភ័យបានឆាបឆេះរោងស្នាក់នៅរបស់ក្រុមកម្មករនៃបូរីពិភពថ្មីស្ថិតនៅក្នុងពិភពថ្មីស្ថិតនៅក្នុងភូមិបាយ៉ាបក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខដោយបានធ្វើឲ្យកម្មករចំនួន2នាក់បានរងរបួសកម្មករដែលរងរបួសទាំង2អ្នកនោះត្រូវបានគេបញ្ជាក់ថាគឺជាឪពុកនិងកូននឹងគ្នាដែលឪពុកមានឈ្មោះភឹមស្រនអាយុ37ឆ្នាំហើយកូនឈ្មោះភឹមណានអាយុ18ឆ្នាំរស់នៅក្នុងភូមិក្រូចឃុំនគររាជស្រុកព្រះស្ដេចខេត្តព្រៃវែងបើយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាអគ្គីភ័យនៃព្រឹកថ្ងៃនេះគឺបានធ្វើឲ្យឆេះម៉ូតូមួយគ្រឿងនិងកង់ចំនួន3គ្រឿងនិងសម្ភារៈច្រើនទៀតសូមបញ្ជាក់ថារោងស្នាក់នៅនោះគឺមានកម្មករស្នាក់នៅចំនួន300នាក់តែទោះជាយ៉ាងណាក៏ដោយអគ្គីភ័យនោះគឺបានរលត់ទៅវិញអស់នៅវេលាម៉ោងប្រមាណ 6:30 នាទីដែលមានការអន្តរាគមន៍ជួយពន្លត់ពីរជនពន្លត់អគ្គីភ័យជាច្រើនគ្រឿងមូលហេតុដែលបណ្ដាលឲ្យមានអគ្គីភ័យនេះត្រូវបានសម្បត្តិកិច្ចសន្និដ្ឋានថាគឺសន្និដ្ឋានជាជំហានដំបូងតែម្ដងគឺថាបណ្ដាលមកពីការទុស្សេខ្សែភ្លើង